សួស្តីប្អូនពោតសាសនសិស្សថ្នាក់ទី12ទាំងអស់គ្នាបាទអញ្ចឹងយើងវិលជួបគ្នាសារជាថ្មីទៀតហើយនៅក្នុងមេរៀនមុខជាសិលវិទ្យាសពបរដ្ឋតែថ្ងៃនេះខ្ញុំនឹងលើកឡើងនៅខ្លឹមសារនៅក្នុងមេរៀនទី2ការបង្កើតថ្មីបាទដែលជាកម្រងវិញ្ញាសាសម្រាប់ត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនេះពេលឆាប់ឆាប់នេះផងដែរបាទអញ្ចឹងកុំអោយខាតពេលយើងចូលទៅក្នុងសំណួរទី1របស់យើងតែម្ដង ដែលសំណួរទី1សួរថាតើការបង្កើតថ្មីគឺជាអ្វីការបង្កើតថ្មីគឺជាផលិតផលសម្យកនៃរូបភាពថ្មីជាពិសេសជាការផលិតអវ័យមួយថ្មីដោយផ្នែកលើមន្តជបាយចាស់ចាស់បាទអញ្ចឹងយើងឃើញនៅក្នុងរូបនេះហើយណាបាទការបង្កើតថ្មីមានន័យថាជាការផលិតអវ័យដែលថ្មី បាទដោយរទ្យនខាងក្រោមនេះឃើញទេជារទ្យនមួយដែលរចនាបតថ្មីជាការផលិតដោយបច្ចេកវិទ្យាទំនើបហើយរទ្យនខាងលើគឺជាការបង្កើតការពីដំបងដូចគ្នាការពីការផលិតដំបងគឺថ្មីគេហៅថាការបង្កើតថ្មីប៉ុន្តែដល់ពេលអឺស្តេរីក្រៅចេញមកទៀតគេហៅថាអវ័យដែលកើតក្រៅនេះគឺជាការបង្កើតថ្មីដោយពឹងផ្អែកទៅលើ ទៅលើអីទៅលើមន្តជោបាចាស់មានថាទៅយកអ្វីដែលធ្លាប់បង្កើតពីមុនមកហើយយកមកធ្វើការកែកែច្នៃផលិតនូវអ្វីដែលថ្មីមិនធ្លាប់មានសំណួរទី2តើរបបគំហើញគឺជាអ្វីរបបគំហើញគឺជាអ្វីដែលមានស្រាប់រួចហើយត្រូវបានគេរកឃើញណារបបគំហើញជាអ្វីដែលមានស្រាប់រួចហើយត្រូវបានគេរកឃើញឧទាហរណ៍ដូចជាការរកឃើញ អ៊ូស្ម៉ាន់អុកស៊ីសែននៅក្នុងខ្យល់ការរកឃើញទ្វីបអាមេរិកបាទចឹងរកឃើញអុកស៊ីសែនក្នុងខ្យល់ហ្នឹងគឺដោយលោកឡាវីសៀរហើយនឹងរកឃើញទ្វីបអាមេរិកដោយលោកគ្រីស្តូភកូលុំចាំមិញថាអ្វីទាំងអស់ដែលពួកគាត់រកឃើញគឺជាអ្វីដែលមានស្រាប់រួចហើយ ក្រាន់តែវាបានបង្កប់នៅក្នុងធម្មជាតិដែលមិនទាន់មានអ្នកបកស្រាយនឹងស្វែងយល់បានពីធម្មជាតិទាំងអស់នោះតែប៉ុណ្ណោះតើរបបគំហើញនឹងការបង្កើតថ្មីមានទំនាក់ទំនងនឹងគ្នាដែរឬទេការបង្កើតថ្មីគឺជាការបង្កើតអ្វីៗដែលពុំធ្លាប់មានចំណែកឯរបបគំហើញវិញគឺជាការរកឃើញអ្វីៗដែលមានរួចមកហើយ នៅក្នុងរបបកំហើញគេត្រូវការគណិតមកបង្កើតថ្មីដែរទូទីហោរបបកំហើញច្បាប់ស្ចង់ក៏អាចចាត់ទុកជាការបង្កើតថ្មីដែរព្រោះគណិតយើងពុំនៅអកម្មតេគណិតយើងខិតខំកសាងសមតកម្មមួយពោលគឺបង្កើតសីក្តីពញ្ញុលជីមុនយ៉ាងទៀតការបង្កើតថ្មីជារនອບនិមិត្តដែលអាចឲ្យគេរកឃើញ ចេញពីការបង្កើតថ្មីថ្មីអញ្ចឹងមានន័យថាគេមិនអាចកាត់ផ្ដាច់ការបង្កើតថ្មីនិងរបបកំហើញបានទេពោលគឺការបង្កើតថ្មីនិងរបបកំហើញគឺមានទំនាក់ទំនងជាមួយគ្នាខ្ញុំឧទាហរណ៍ដូចជាលោកអកស៊ីមេតដែលគាត់បានផលិតជញ្ជីង សម្រាប់ថ្លឹងចက်211គឺមិនទាន់មានណាដែលស្ដាច់ព្រះអង្គបានប្រកល់ឲ្យជាងតងធ្វើមកគាត់របស់ត្រង់ហើយពេលនោះក៏បានស្នើសុំអូលោកអាស៊ីមេតដើម្បីធ្វើការថ្លឹងណាបាទឆ្លាច់បាត់មីសរបស់គាត់ចឹងលោកមិនដឹងថាតរធ្វើយ៉ាងម៉េចទេលោករកអត់ឃើញទេពីព្រោះអ្វីទាំងអស់នោះគឺមិនមិនទាន់មាន ណាມັນទាន់មានអញ្ចឹងលោករោអត់ឃើញប៉ុន្តែនៅពេលមួយដែលលោកងូតទឹកនៅក្នុងធងធងជ្រើមួយទឹកដែលពេញនៅក្នុងធងពេលដែលត្រូវបានគាត់ចូលទងូតបែរជាត្រូវហៀចេញមកក្រៅណាគាត់មានគណិតកើតឃើញថាគាត់អាចបង្កើតថ្មីបានសម្រាប់អ្វីដែលអាចវោះវែងឬក៏ថ្លឹងនោះបាន គ <coughs> ាត like ់គាត់រត់ផងគាត់ស្រែកផងគាត់សប្បាយផងថាគាត់រកឃើញហើយបាទអញ្ចឹងយើងមិនអាចផ្ដាច់អំពីការបង្កើតថ្មីនិងរបបកំហើញបានទេពលគឺការបង្កើតថ្មីនិងរបបកំហើញនេះគឺមានតំណាក់តំណងជាមួយនឹងជាមួយនឹងគ្នាតាមលោកអារីស្តូតរូបភាពត្រឡប់ចូលក្នុងញៀនគឺត្រូវគ្រប់ច្បាប់បំដំបីនៃគំនិតទី1គឺបំដំដូចគ្នា បណ្ឌំដូចគ្នាមានន័យថាជាគំនិតដែលលើកឡើងក្នុងករណីដែលកម្មវត្ថុ2ឬក៏3ដូចគ្នាកម្មវត្ថុ2ឬក៏3ដូចគ្នាឧទាហរណ៍ខ្ញុំឃើញហ្វូងស្រមោចពំក្រពអង្គរខ្ញុំនឹកដល់ការសាមគ្គីក្នុងការសាងប្រាសាទអង្គរវត្តទី2គឺបណ្ឌំជាប់គ្នា បណ្ឌំជាប់គ្នាជាគំនិតដែលលើកឡើងក្នុងករណីកម្មធម៌និងបាតុភូតមានភ ীপ ចិត្តគ្នាវធ៌និងបាតុភូតនិងមានភ ীপ ចិត្តគ្នាឧទាហរណ៍ខ្ញុំឃើញកូនក្មេងរត់លេងខ្ញុំនឹកដល់បងប្អូនខ្ញុំនឹកដល់ប្អូនរបស់ខ្ញុំខ្ញុំឃើញក្មេងរត់លេងខ្ញុំនឹកដល់ប្អូនរបស់ខ្ញុំមានន័យជាបណ្ឌំជាប់ជាប់គ្នាចំណាំ មុខ២សកម្មភាពនោះធ្លាប់កើតឬជាប់តំណងជាមួយយើងតើបធ្វើឲ្យយើងនឹកឃើញណាបណ្ដុំជាប់គ្នាខ្ញុំមកទីហោមួយទៀតថាខ្ញុំធ្លាប់ដើរលេងជាមួយមិត្តភក្តិ២នេះនៅថ្ងៃណាមួយដែលខ្ញុំបានជួបមិត្តភក្តិម្នាក់ក្នុងចំណោម២នេះខ្ញុំស្រាប់តែនឹកទៅដល់មនុស្សម្នាក់ទៀតណាទៅដល់មិត្តភក្តិម្នាក់ទៀតបាទជាបណ្ដុំជាប់គ្នា បណ្ឌំផ្ទុយគ្នាគឺជាទំនាក់ទំនងរវាងកម្មវធនីនីយាដែលមានលក្ខណៈផ្ទុយគ្នាឧទាហរណ៍ពេលខ្ញុំបានហូបបាយឆ្អែតខ្ញុំនឹកដល់ភាពអត់ឃ្លានរបស់ម្តាយខ្ញុំក្នុងរបបប៉ុលពតវាជាលក្ខណៈផ្ទុយផ្ទុយគ្នាដែលអវ័យដែលយើងកំពុងជួបតើការយល់សបគឺជាអ្វីហើយការយល់សបនឹងចែកជាប៉ុន្មាន កាយសពគឺជាសំណងរូបភាពប្រកបដោយលក្ខណៈវត្ថុវិស័យភាពនៅពេលដែលសរីរាង្គឥន្ទ្រីលងលក់ក្នុងដំណេកអញ្ចឹងមានន័យថាកាយសពនោះគឺជារូបភាពដែលកើតឡើងនៅពេលដែលសរីរាង្គឥន្ទ្រីរបស់យើងមិនឈប់សកម្មភាពក្នុងការធ្វើកិច្ចការរុញហើយហើយរូបភាពទាំងអស់នោះនឹងបានចូលនៅក្នុងដំណេករបស់យើងនៅក្នុងឥន្ទ្រីរបស់យើងណាកាយសព ចិត្តចេញជា2ប្រភេទទី1គឺកាយសពប្រតិយៈកាយសពប្រតិយៈគឺជាកាយសពដែលកើតមានដោយសារអន្តរីរំបច្ចុប្បន្នហើយទី2គឺកាយសពរូបអរំជាកាយសពដែលកើតឡើងដោយសារអនុសាវរីទាំងឡាយដោយគណិតផ្សេងផ្សេងដែលមានទំនាក់ទំនងទៅនឹងបច្ចុប្បន្ន មានន័យថាយ៉ាងម៉េចណាមានន័យថាយ៉ាងម៉េចទី1ខ្ញុំឧទាហរណ៍តាក់តងទៅនឹងការយល់សបតាមបែបប្រជាការយល់សបតាមបែបប្រជាគឺជាការយល់សបដែលកើតដោយសារអន្ត ਰੀ របស់យើងបានជួបណានៅព្រឹត្តិការអវ័យមួយខិតកាលណាមួយវត្ថុអវ័យមួយហើយធ្វើឲ្យយើងយល់យល់សបឧទាហរណ៍ខ្ញុំធ្វើដំណើរតាមផ្លូវខ្ញុំឃើញគ្រោះថ្នាក់ចរាចរណ៍ ដល់គូអរុធនៅពេលយប់ឡើងខ្ញុំកេងលក់ខ្ញុំយល់សອບថាមានគ្រោះធនៈចរាចរកើតចំពោះរូបខ្ញុំចា៎ការយល់សອບនេះគឺកើតឡើងដោយសារតែអន្ត្រីរបស់ខ្ញុំបានជួបនៅអ្វីមួយនៅពេលបច្ចុប្បន្នទី2ការយល់សອບរូបបារំគឺជាការយល់សອບដែលកើតឡើងដោយសារគណិតដែលផ្សារភ្ជាប់ទៅនឹងតំណែងតំណរក្នុងពេលបច្ចុប្បន្នឧទាហរណ៍ ឧបធីហវថាខ <Nacional nonsense indo> ្ញ <Safe révata> <médido> ុ <sk> <forced mí> ំជឿរូបព្រះពុទ្ធបដិមាដែលខ្ញុំជឿថាអាចផ្ដល់នៅសិកដីសុឲ្យខ្ញុំអាចជួយការពារខ្ញុំឲ្យរួចផុតពីគ្រោះภัยទាំងឡាយហើយខ្ញុំគិតថាពេលដែលបានព្រះអងតនៅជាមួយខ្ញុំនឹងមានក្តីសុហើយអញ្ចឹងយុបឡើងខ្ញុំក៏បានយោសុ ទៅតាមអ្វីដែលខ្ញុំបានគិតថាខ្ញុំជួបនៅគ្រោះភ័យខ្ញុំជួបនៅខ្មោចតាមលងសង្កត់ហើយនៅពេលដែលខ្ញុំនឹកទៅដល់ព្រះពុទ្ធបដិមាខ្ញុំក៏បានរួយខ្លួនគេចឹងការយល់សອບទាំងពីរនេះគឺទី1គឺដោយសារតែអន្ត្រីយើងបានជួបទី2ដោយសារគំនិតរបស់យើងនិយាយបានបានគិតថាជួបទៅនឹងដំណាក់ទំនង ពន្តែកាលនេះខ្ញុំច្រើក៏ចង់បង្ហាញផងដែរថាការយល់សបរបស់មនុស្សភិកច្រើនគឺជាការយល់សបដែលបុបបញ្ចោគ្នាទាំងរូបបារំនិងប្រតិចររតការយល់សបរបស់មនុស្សច្រើនគឺបុបបញ្ចោគ្នាទាំងរូបបារំនិងប្រតិចររត អញ្ចឹងអាភៀកទី1នៃមេរៀនទី2ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះសូមអរគុណ